ជុំគ្រួសារឲ្យបានរហ័សបន្តិចមកបាទថ្ងៃជុំគ្រប់ជួនសូមអរគុណ អមេន បាទសូមលោកប៉ាមកទាំងសងខាងសូមអធិស្ឋានសូមជួនបាទនៅទីកន្លែងណាអបេ